ឥឡូវធ្វើការដកប្រូនេះចេញមួយចាំខ្ញុំប្រាប់វាហេតុផលឲ្យគេដកចេញមួយសិនឥឡូវទាញប្រូនេះចូលម្ដងប្រូរិននេះជា account ថ្មីរបស់គាត់ដោយសារតែ account ចាស់ហ្នឹងគេហិចហ្នឹងហើយអូខេជម្រាបសួរអ្នកទាំងអស់គ្នាខ្ញុំបាទតែប្អូន8ហើយថ្ងៃនេះដែរគឺខ្ញុំមកលេង Free Fire ទៀតហើយហើយថ្ងៃនេះដែរគឺខ្ញុំចង់លេង AWM ពណ៌មាសរបស់ខ្ញុំគឺសល់តែប៉ុន្មានម៉ោងនេះតិចទៀតជិតអស់ថ្ងៃដែលគេជប់ឲ្យហ្នឹងខ្ញុំចង់លេង AWM ហ្នឹងហើយដោយសារជិតអស់ម៉ោងវាអញ្ចឹងខ្ញុំត្រូវការលេង AWM ហើយថ្ងៃហ្នឹងប្រហែលវាអស់ម៉ោងហើយសល់បែ2ម៉ោង3ម៉ោងទៀតហ្នឹងឥឡូវចាំមើលវគ្គហ្នឹងខ្ញុំអាចលេងយកជ័យជំនះដោយ AWM បានអត់ហើយនៅនឹងដែរគឺខ្ញុំមកជាមួយនឹងប្រូពិសិដ្ឋប្រូរិនពីមុនឈ្មោះប្រូកាហ្នឹងហើយពីមុនឈ្មោះប្រូកាហើយឥឡូវគេហិចយក account គាត់បានអញ្ចឹងខ្ញុំត្រូវការដកគាត់ចេញសិនដើម្បីមកធីមយើងពេញហ្នឹងហើយហើយមកជាមួយប្រូអៃរ៉ាប្រូពិសិដ្ឋហ្នឹងហើយហើយប្រូអៃរ៉ាក៏មាន channel ដែរអ្នកនេះអាចចូលទៅឆែកមើលបានខ្ញុំបានអាចចុចលីងនៅខាងក្រោមហ្នឹងហើយលីង channel គាត់នៅខាងក្រោមឬក្នុង commentអញ្ចឹងខ្ញុំចង់ប្រាប់តអ្នកដែលលេងមកខ្ញុំរាល់ថ្ងៃអញ្ចឹងអ្នកលេងមកខ្ញុំធ្លាប់តលេងមកខ្ញុំរាល់ថ្ងៃអញ្ចឹងចាប់ពីវីដេអូនឹងទៅចាប់ពីបានមើលវីដេអូនឹងទៅប្រហែលស្អែកអីគឺខ្ញុំលេងបានលេងទីដែរហ្នឹងហើយខ្ញុំខានលេងប្រហែល2 3ថ្ងៃហ្នឹងហើយលេងប្រហែល2ទៅ4ថ្ងៃហ្នឹងហើយវាមិនលើសពី40ថ្ងៃទៅ50ថ្ងៃទេហ្នឹងហើយអូខេអញ្ចឹងយ៉ាចង់ប្រាប់ដំណឹងតែប៉ុណ្ណឹងឯងអ្នកនេះសម្រាប់អ្នកលេងបាញ់កណ្ណាគេហ្នឹងណាគេដេកកន្លែងមួយនេះនៅលើទេឥឡូវឡើងទៅបាញ់នឹងគេសិនបាទអូខេឡើងទៅបាញ់នឹងគេសិនក្រាច់បានមក kill 2 kill ហើយអូយអូងាប់ដេកស្អាតរបស់ប្រូរិនតែម្ដងបាទឥឡូវកាន់ MP វិញអញ្ចឹងខ្ញុំនៅលេង MP ជាមួយនឹង AWM សង្ឃឹមថាជួប AWM ប្រវៃរ៉ាទៅលើ AWM ឲ្យខ្ញុំមកគាត់ឲ្យខ្ញុំមកខ្ញុំ record វីដេអូអូខេរឿង AWM ចំរត់កាទេហេអឺសេវាឡើងក្រោយ No អឺអើយអស់លុយវារោចប់ហើយអ្នកនេះអស់លុយហើយឥឡូវឃ្លៀហ្គេមចោលសិនបាទមានតែត្រូវឃ្លៀហ្គេមចោលហ្នឹងហើយអូខេណូឃ្លៀហ្គេមចោលសិនអូខេប្រើអ៊ីនធឺណិតម្ដងមិនអស់លុយហើយអូខេចូលវិញមកចូលវិញមកហើយកុំតាន់មានអ្នកគេបាញ់ខ្ញុំមកកុំតាន់មានអ្នកគេបាញ់ខ្ញុំអូខេចូលហើយអូខេមកវិញអត់តាន់មានអ្នកបាញ់ទេបាទអូខេបាន AWM ហើយបាន Chrome AM ហើយអឺកុំតាន់ឡើងវិញមើលសេវ៉ាNo. No. Kom. Bon bong tiet hai man. Bon. Okay, thlak veng ma. Keu nyom os loy hai, chang nyom trang leing dai prae internet. Nang hai chang ve slow dai ne, sorry phong. Chom veng nang do a mien neak bang a lek bang thong sang leing muoy, boom. Okay. Ma dom nang a mien neak choh leing e, mien neak choh dai thae khnie jeung bang a hai nyom ot men ban kill te sa ta level slow nang hai.ហើយត្រូវទៅ clear game មានអ្នកបាញ់គ្នានៅខាងមុខបាទអូខេប្រូពិសិដ្ឋឥឡូវបាញ់ប្រូនេះមើលសិនកណ្ដាជើងមួយបាទកំលើនឹងយកបាញ់វាច្រើនគឺត្រូវជើងនឹងឲ្យយកជើងណាពេលគេចិត្តអស់ឈាមអញ្ចឹងអ្នកឲ្យបាញ់យកជើងនេះស្រួលកំលើនឹងស៊ីតែជើងហ្មងអូខេហើយនៅខាងមុខនោះអូរត់ពួនអីអូក៏រត់ពួនហើយខ្ញុំបាញ់បានមួយដែរបាទដល់ AWM តែម្ដងអូខេណាគេប្រាច់ឲ្យខ្ញុំប្រូពិសិដ្ឋឬក៏ណាគេចុះណាគេបាញ់ខ្ញុំមកវិញណាអូមកប្រខាំងលើនោះឥឡូវរុំឈាមមួយសិនម៉ែត skin មាសនឹងចិត្តអស់ថ្ងៃហើយយើងខ្ញុំត្រូវលេងហ่าអីចិត្តអស់ម៉ោងហើយសល់ប៉ុន្មានម៉ោងទៀតទេផាយលេងអឺហ្នឹងហើយស្អែកអីផាយលេងបាក់អីចា slow បាត់ហើយបាទ slow ហើយ slow ហើយកុំដល់ slow no អើយសេវា slow ហើយណាអឺឥឡូវមកវិញហីពេលគេបាញ់ងាប់ហើយមិនមកវិញហីសេវាហ្នឹងឥឡូវជួយខ្ញុំមុនបាទអូខេកុំតន់រត់អាប្រូហេឡូតើណាបាត់ហើយចប់បាទបាទហាមសេវាហ្នឹងមិនឲ្យ slow គឺមិនបានទេបាទឥឡូវឡើងទៀតហើយបាទឡើងទៀតហើយ9បូកទៀតហើយអូខេសេវាអូខេបាញ់ silent ហើយអញ្ចឹងបាញ់ silentអាយនឹងអែមដែរហ្នឹងហើយបាញ់ទៅគេអត់ដឹងថាយើងនៅណាទេអញ្ចឹងចាចាំមើលឃៀអូឥឡូវឃើញធុងសាំងបាញ់ធុងសាំងទេបាទបាញ់ធុងសាំងលេងព្រោះដើមមួយថ្ងៃអត់មានជួបទេហែលទឹកឆ្លងទឹកស្ពានមិញហ្នឹងអត់មានជួបណាស់គេទេជួបតែធុងសាំងអញ្ចឹងយើងបាញ់ធុងសាំងលេងទៅសង្ឃឹមអាម៉ាម្ដងនេះជួបទៅចុះបាទឲ្យតែបានជួបគេខ្ញុំលេងមិនទេអត់ដឹងទេ
ដើរខំដើររោដែរតែដើររោមិនជួបហ្នឹងហើយដឹងគេតបាញ់គ្នានៅកន្លែងនេះវ៉ូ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  Hello អូមេឡានមកមេឡានមកចុះមកចាស់ប្រូនេះលើនឹងតិចនៅធ្វើអីនឹងនៅធ្វើអីនឹងអូខេអូខេមាញ់រោមាញ់គាត់ចិត្តឆៅតែម្នាក់ឯងគាត់មកបាញ់មួយ4បាទអូខេតែពេលខ្លះងាប់មកមួយទៅ4អ្នកនេះកុំលេងសើចយ៉ាងនេះអូខេបោះឲ្យបានអត់ប្រយោជន៍ចោលឲ្យអស់អូខេមាញ់ណាគេចូលមើលខ្ញុំមួយឯងសេវាកុំតន់ slow សលោកសេវាឥឡូវទៅខាងមុខនោះម្ដងក្រែងជួបអបប្រអចាអរគុណច្រើនមកសម្រាប់ការឡាយអចាអរគុណច្រើនអរគុណច្រើនមកគេអត់ចូលមើលគេចូលមើលមកផ្លេតអរគុណច្រើនមកដែលបានឡាយឲ្យអចឹងអបប្រដែលបានឡាយឲ្យខ្ញុំក្នុងពេលជួបខ្ញុំអញ្ចឹងអ្នកនេះកុំភ្លេចខមមិនប្រាប់ខ្ញុំផងថ្ងៃឲ្យខ្ញុំដឹងហើយអូខេអររត់ទៅបាត់ហើយបាញ់គាត់មិនត្រូវទេឥឡូវថាមកដល់កន្លែងសង្គ្រាមទី1ទៀតហើយឥឡូវបាញ់ប្រនេះបានហើយចាំមើលសិនអូខេងាប់មកប្រូពិសិដ្ឋហើយនឹងប្រូរិនបានម្នាក់មកគៀលហើយប្រូរិននឹងប្រូពិសិដ្ឋប្រូនោះទៅនៅជិតឡានធ្វើអីនឹងចេញមកចេញមក109កន្លោះ1មួយទៀតណុកតែម្ដងបានសេវាខ្ញុំរៀង slow slow តិចហើយយ៉ាក្រុមមីនអាប្រូអីគេប្រូពិសិដ្ឋទេប្រូពិសិដ្ឋអូខេប្រូពិសិដ្ឋឬប្រូអៃរ៉ានេះណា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 វ៉ោវ៉ោវ៉ោមួយទៀតអូបានប្រូអៃរ៉ាវិញអូនឹងមកឲ្យប្រូអៃរ៉ាបាញ់នោះហាបាត់របស់ខ្ញុំទៅណាមិនខ្ញុំបាញ់មកមួយអូអូគេទៅលោតមកអីឥឡូវនៅសមម្នាក់ទៀតឯងអាយចាស់ប្រូនេះគាត់ដាក់មីនវិញហ្នឹងបាទគាត់ដាក់មីននៅខ្ញុំជន់លេងតែខ្ញុំអត់ជន់ទេហឹមចុងក្រោយយើងបាញ់ដោយប្រើ MP40 តែម្ដងបាទឥឡូវក្របបែកក្របមីនយើងសោះច្រើនណាស់ដាក់ជន់លេងហ្នឹងឯងជន់លេងជន់លេងជន់លេងអូខេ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 ទូហើយអូកំសរីតែម្ដងអូខេកាក់រែងអូខេចុះញ៉ាំមក8ឃីលហើយប្រូរិនបាន6ឃីលប្រូពិសិដ្ឋបាន1ឃីលហើយប្រូអៃរ៉ាបាន6ឃីលប្រូអៃរ៉ាមានឆាណែលដែរអ្នកនេះអាចចូលមើលបានសើចអត់ឃើញទេឆាណែលគាត់ទោះចុចលីងអ្នកនេះអាចចុចលីងខ្ញុំនៅខាងក្រោមភាសាឆាណែលគាត់ Subscribe តិចអីចឹងសើចរត់ឃើញអីចឹងលីងនៅខាងក្រោមនិងនៅក្នុង Comment អ្នកនេះអាចឆែកមើលបានឆាណែលរបស់គាត់ព្រោះគាត់លេងភាសាលីងមួយខ្ញុំអញ្ចឹងនេះចឹងអ្នកដែលលេងខ្ញុំមួយខ្ញុំភាសាលីងមួយខ្ញុំរាល់យប់ណាអ្នកនេះចាប់ពីវីដេអូនេះទៅអ្នកនេះអាចនឹងខានបានលេងមួយខ្ញុំប្រហែល2-3ថ្ងៃ2ទៅ4ថ្ងៃហ្នឹងហើយវាមិនលើសពី40ថ្ងៃទេហ្នឹងហើយចឹងអាវ៉ាន់ដែលសំខីថ្ងៃនេះគឺអ្វីដែលសំខាន់គឺខ្ញុំបានលេង AWM ហើយពណ៌មាសហ្នឹងហើយប្រហែលដល់ម៉ោងហើយខ្ញុំលេងព្រោះថ្ងៃហ្នឹងវាត្រូវកាត់ហើយហ្នឹងហើយចឹងអស់ថ្ងៃវាត្រូវអស់ហើយ
chăng video nó cứ mình tay bên đằng ai học con để bạn tôi xin nào video mới đi tăng phải đăng thôi đó chọn chăng nhóm bạn đáp ấy bằng bấy sống chung rịp liệt bye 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 chụp nên video có tiết bye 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 b